សម្ដេចតេជោហ៊ុនសែនបានផ្ដំឲ្យនិសិតកម្ពុជានៅអ៊ីស្រាអែលកម្រត់ចោលប្រជាជនអ៊ីស្រាអែលតែបាចាំបាច់កម្ពុជានឹងមិនជួនយន្តហោះទៅដឹកនិសិតពីអ៊ីស្រាអែលមកតែម្ដងបងប្អូនជាទីគោរពរាប់អានមកយងទៅតាមប្រសាទ រដ្ឋបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងអតីតនាយករដ្ឋមន្ត្រីដែលកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេលដែលសម្ដេចតេជោបានមានប្រសាសន៍បែបនេះនៅពេលដែលអ៊ីសរ៉ាអែលកំពុងតែមានការវិវរប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លានិងដូចទឹកបាក់ទំនប់នោះ ពន really? ្ធជាមួយនឹងការវាយប្រយុទ្ធគ្នាយ៉ាងខ្លាំងខ្លានេះបង្កឲ្យមានការផ្ទុះផ្អល់យ៉ាងខ្លាំងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះប្រជាជននៅលើពិភពលោកនឹងក៏ដូចជានៅក្នុងនំជិះចរានគឺត្រូវបានរដ្ឋថាពិបាលបណ្ដាប្រទេសមួយចំនួនបញ្ជូនយន្តហោះដើម្បីទៅដឹកនិងចំលៀសប្រជាជនរបស់ខ្លួនចេញពីព្រោះថាខ្លាចបញ្ហារឿងនេះកាន់តែគ្រោះថ្នាក់ធំយ៉ាងនេះក៏ដូចយ៉ាងអតីតនយោបាយរដ្ឋមន្ត្រី និងក៏ជាប្រធានបកប្រជាជនផងនោះគឺសម្តេចឯកឧត្តមហ៊ុនសែនបាទមានប្រសាសន៍ចំចំបែបនេះទៅវិញនៅពេលដែលនិសិតកម្ពុជាដែលត្រូវនឹងសូមឲ្យមានការបញ្ជូនពួកគាត់ទៅរោគទីទួលនិងទីតាំងមានសវត្ថិភាពឥឡូវនេះក្រោយពេលដែលមានការស្នើបែបនេះគឺសម្តេចឯកឧត្តមបាទមានប្រសាសន៍នឹងជាមួយនឹងនាយករដ្ឋមន្ត្រីដែលក៏ប៉ុន្តែ មានការចាប់អារម្មណ៍នៅមួយរយៈចុងក្រោយដោយចំណក់ក្រុមអយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានប្រកាសជាបានជ្រាបហើយព ependant ជាមួយនឹងក្រុមハマសាដែលជាក្រុមមួយកំពុងតែវាយប្រហារទៅលើប្រទេសអ៊ីស្រាអែលដែលនៅក្នុងការវាយប្រហារនេះក្រោយពេលដែលຈំលួអាក់ខានអររយៈពេលជាង50ឆ្នាំហើយនៅក្នុងការវាយប្រហារនេះដោយក្រុមハマសាបាន ຈັດការទៅលើអ៊ីសរ៉ាអែលមុនគឺបណ្ដាលឲ្យប៉ះទង្គិចគ្នាយ៉ាងខ្លាំងរហូតដល់និ្សិតខ្មែរម្នាក់ត្រូវបានបាត់បង់ជីវិតហើយនិ្សិតខ្មែរចំនួន455នាក់ផ្សេងទៀតក៏កំពុងតែត្រូវចម្លៀសទៅរោគទីតំបន់ដែលមានសวัสดิភាពចាញ់ពីតំបន់ដែលកំពុងតែរងគ្រោះក្នុងរងការវាយប្រហារដោយក្រុមហាម៉ាស់ក្រុមហាម៉ាស់នេះត្រូវបានគេដឹងថាគឺជាក្រុមមួយដែលមានការគ្រប់ត្រូលដោយស៊ីរី នឹងដោយអ៊ីរ៉ង់ការគ្រប់គ្រងដោយប្រទេសទាំងនេះគឺបណ្ដាលឲ្យក្រុមមួយនេះគឺហ៊ានចំណាយលុយយ៉ាងសន្ធិទ្ធសន្ធោមនឹងមិនត្រឹមតែបណ្ដោះចំណាយក្រោបរាប់ម៉ឺនគ្រាប់ដើម្បីវាយប្រហារមកកានប្រទេសអ៊ីសរ៉ាអែលនៅក្នុងការប៉ះទង្គិចគ្នារវាងក្រុមហាម៉ានិងកងតពអ៊ីសរ៉ាអែលពាក់ព័ន្ធជាមួយនឹងបញ្ហានេះប្រជាជនអ៊ីសរ៉ាអែលជាច្រើននឹងជនបរទេសដែលរស់នៅប្រទេសអ៊ីសរ៉ាអែលមួយចំនួនក៏មាននិស្សិតកម្ពុជាម្នាក់ត្រូវបានបាត់បង់ជីវិត អតីតនយោរដ្ឋមន្ត្រីគឺសំដេចឯកឧត្តមបានប្រាប់ឲ្យដឹងថានិស្សិតផ្នែកច្បាប់ដែលកំពុងទៅរៀននៅអ៊ីស្រាអែលគឺមន្ត្រីកម្ពុជាបានប្រាប់ឲ្យនិស្សិតផ្នែកច្បាប់ដែលកំពុងទៅរៀននៅអ៊ីស្រាអែលត្រូវតែធ្វើទៅតាមការណែនាំរបស់អាជ្ញាធរអ៊ីស្រាអែលនិងកម្រិតចោលប្រជាជនអ៊ីស្រាអែលនៅក្នុងពេលគេកំពុងមានត وق ថ្លែងនៅក្នុងពិធីបတ်បញ្ចប់និងក៏ដូចជាកញ្ចក់កាមេរ៉ាខ្សែភាពយន្ត រឿងភៀកកូនប្រកក្រមពលិរប្រចាំពេញបូរមីនៅរសៀលថ្ងៃទី9ខែតុលាឆ្នាំ2023សម្តេចឯកជោគឺមានប្រសាសន៍ថាប្រជាជនអ៊ីសរ៉ាអែលដែលគេរសនៅរបៀបណាយើងក៏រសនៅរបៀបនោះដែរដោយរដ្ឋាភិបាលកម្ពុជាក៏បានធ្វើកិច្ចការងារជឿច្រើនដើម្បីសวัสดิភាពរបស់ប្រជាជនកម្ពុជាកំពុងតែរសនៅអ៊ីសរ៉ាអែលសម្តេចឯកជោបានមានប្រសាសន៍បន្តទៀតថា បើសិនជារដ្ឋាភិបាលអ៊ីស្រាអែលមិនតម្រូវឲ្យយើងនឹងចាក់ចិញ្ចင်းទេយើងកុំចាក់ចិញ្ចင်းនឹងកម្រិតចៅប្រជាជនអ៊ីស្រាអែលបើសិនជារដ្ឋចៅប្រជាជនអ៊ីស្រាអែលនៅក្នុងពេលដែរអ៊ីស្រាអែលគេជួបទុកការលំបាកថ្ងៃក្រោយកុំចាំបាច់ទៅបន្តការរៀនឬក៏សុំធ្វើការនៅប្រទេសអ៊ីស្រាអែលតទៅទៀតអី ការណែនាំនេះដូចគ្នាទៅតាមឆ្នាំ2020នៅក្នុងពេលដែលប្រទេសចិនកំពុងតែជួបបញ្ហានៃជំងឺកូវីដ -19 គឺមានប្រទេសមួយចំនួនបានយកជនអស់តដឹកប្រជាជនរបស់គេចាញ់ហើយចាញ់ពីប្រទេសចិនក៏បន្តសម្រាប់សម្ដេចវិញមកជាធ្វើដំណើរទៅកាន់ប្រទេសចិនដើម្បីបញ្ជូនសារសាមគ្គីភាពដោយប្រជាជននៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 ហើយបានប្រាប់និស្សិតខ្មែរទៅកាន់ប្រទេស អរុណ័យជាធម្មតាជាមួយនឹងប្រជាជនចិនយ៉ាងណាក៏ដោយសម្តេចក៏បានបញ្ជាក់តិថានៅក្នុងករណីអ៊ីស្រាអែលដូចគ្នាដែរបើさんជារដ្ឋថាភិบาลអ៊ីស្រាអែលដម្រូវឲ្យជនបរទេសទាំងរួមទាំងនិស្សិតខ្មែរចាចចាញ់ពីប្រទេសអ៊ីស្រាអែលរដ្ឋថាភិบาลកម្ពុជាកុំខ្លាចនឹងចំណាយប្រាក់និងថវិកានៅក្នុងការជួយជួលយន្តហោះទៅដឹកនិស្សិតខ្មែរយើងចាញ់ពីប្រទេសអ៊ីស្រាអែលប៉ុន្តែសម្តេចបានជឿថា អ៊ីសាននឹងមានសំណពោបែបនេះចំពោះយើងនោះទេនៅក្នុងពេលបច្ចុប្បន្នការណីដែរសម្តេចបានមានប្រសាសន៍បែបនេះដោយបងប្អូនដឹងហើយថានៅពេលកន្លងទៅតែងតែលើកឡើងថាមានសោករួមសោកឬមានຕົករួមຕົកនេះគឺជាសភិស័តខ្មែរយើងដែលតែងតែលើកឡើងនៅពេលកន្លងទៅឲ្យឡើយនេះនៅពេលដែលគេមានຕົកចាប់ផ្ដើមមានបញ្ហាគឺម្នាក់ម្នាក់ហាក់បីដូចជាចង់ដាក់មេប្រូចនេះគឺជាករណីមួយមិនមែនគេហៅថា មានសុករួមសុកទេមានຕົករួមຕົកទេមានន័យថាមានសុកនាំគ្នារួមសុកដល់ពេលមានຕົកនាំគ្នាដាក់មេប្រូចដាក់ដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តតាមទៀតសូម Subscribe នឹង Like